រឿងសំខាន់សំខាន់ចំនួន8យ៉ាងដែលអ្នកមិនគួរនិយាយចេញមកក្រៅដាច់ខាតនៅពេលដែលអ្នកជួបជុំមិត្តភក្តិជិតស្និទ្ធរបស់អ្នកការនិយាយប្រាប់រឿងផ្ទាល់ខ្លួនទៅកាន់មិត្តសម្លាញ់ឬជាមួយក្រុមគ្រួសាររបស់អ្នកវាអាចជាការបន្ធូរអារម្មណ៍និងភាពតានតឹងរបស់អ្នកឬក៏ stress ជាដើមដែលមាននៅក្នុងចិត្តរបស់អ្នកបានយ៉ាងល្អប្រសើរក៏ប៉ុន្តែពេលខ្លះវាក៏អាចបង្កជាបញ្ហាដ៏ធ្ងន់ធ្ងរបំផុតដល់រូបអ្នកបានផងដែរមានឬខ្លះអ្នកគួរតែនិយាយបញ្ចេញវាចោលដើម្បីទទួលបានអារម្មណ៍ល្អប្រសើរនិងទទួលបានភាពសប្បាយចិត្តក៏ប៉ុន្តែក៏មានរឿងមួយចំនួនទៀតដែលអ្នកគួរតែរក្សាការសម្ងាត់និងមិនគួរប្រាប់នរណាទាំងអស់ប្រសិនបើជាលោកអ្នកបើកចំហអំពីរឿងផ្ទាល់ខ្លួនរបស់អ្នកទៅកាន់អ្នកដទៃគ្មានសល់នោះវាអាចបណ្ដាលឲ្យអ្នកខូចចិត្តនិងបាត់បង់ការទុកចិត្តគ្នាបានផងដែរនៅពេលដែលការទុកចិត្តរបស់អ្នកចំពោះអ្នកដទៃត្រូវបានខូចខាតហើយនោះវាពិតជាលំបាកខ្លាំងណាស់ក្នុងការទាញយកមកវិញឬក៏ចង់ឲ្យរឿងទាំងអស់នោះត្រឡប់ថយក្រោយដូចដើមតើលោកអ្នកធ្លាប់ឆ្ងល់ដែរឬទេថាតើហេតុអ្វីបានជាពេលដែលអ្នកមានបញ្ហាជីវិតឬទំនាក់ទំនងស្នេហាអ្នកតែងតែចង់ប្រាប់មិត្តជិតស្និទ្ធរបស់អ្នកនោះក៏ប៉ុន្តែបន្តបីជាបែបនេះក្តីក៏មានរឿងរ៉ាវ8យ៉ាងដែលត្រូវបានគេហាមដាច់ខាតមិនឲ្យអ្នកនិយាយចេញមកនោះឡើយប្រសិនបើអ្នកកំពុងជួបជុំមិត្តភក្តិជិតស្និទ្ធរបស់អ្នកនោះទី1អ្នកមិនគួរនិយាយអំពីបញ្ហារឿងលុយកាក់របស់អ្នកដាច់ខាតទី2អ្នកមិនគួរនិយាយអំពីរឿងលំអិតទាក់ទងនឹងការឆ្លោះប្រកែកជាមួយដៃគូសង្សារឬប្តីប្រពន្ធរបស់អ្នកទី3ព័ត៌មានលំអិតអំពីរឿងផ្ទាល់ខ្លួនប្រចាំថ្ងៃរបស់អ្នកក៏អ្នកមិនគួរនិយាយចេញមកដែរទី4ការនិយាយរឿងមិនល្អអំពីសាច់ញាតិរបស់ដៃគូឬក៏គូប្រជែងរបស់អ្នកក៏ប្រតែយើងមិនអាចទុកចិត្តបានទេថាមិត្តភក្តិជិតស្និទ្ធរបស់យើងគាត់ស្មោះត្រង់នឹងយើង 100% នោះទី5អ្នកមិនគួរនិយាយដាច់ខាតនៅរឿងអាត់កំបាំងរបស់អ្នកដូចជាការបង្ហាញអំពីការសន្ទនានៃការផ្ញើសារជាដើមទី6អ្នកមិនគួរនិយាយចេញមកអំពីការពិតដែលពួកគេមិនចូលចិត្តក្នុងចំណោមមិត្តភ័ក្តិរបស់អ្នកទី7ការប្រាប់អំពីរឿងផិតក្បត់គ្នានៅក្នុងទំនាក់ទំនងស្នេហារបស់អ្នកប្រាប់ទៅកាន់មិត្តភ័ក្តិរបស់អ្នកនោះឡើយនឹងចុងក្រោយទី8នោះគឺការនិយាយប្រាប់អំពីទំនាក់ទំនងរបស់អ្នកជាមួយនឹងអតីតគូស្នេហ៍របស់អ្នកឬអតីតប្តីប្រពន្ធរបស់អ្នកទៅប្រាប់មិត្តភក្តិរបស់អ្នកនោះឡើយក្រៅតែពីរឿងរ៉ាវទាំង8យ៉ាងនេះក៏នៅមានហេតុផលផ្សេងផ្សេងជាច្រើនទៀតដែលមនុស្សម្នាក់ៗធ្វើការផ្សព្វផ្សាយរឿងផ្ទាល់ខ្លួនប្រាប់អ្នកដទៃពិសេសគឺមិត្តភក្តិរបស់ពួកគេផ្ទាល់តែម្ដងហើយសម្រាប់អ្នកខ្លះអាចជាការអួតហើយខ្លះទៀតគ្រាន់តែចង់បញ្ចេញវាឲ្យអស់ពីក្នុងខ្លួនដើម្បីបន្ធូរអារម្មណ៍តែប៉ុណ្ណោះក៏ប៉ុន្តែលោកអ្នកត្រូវចាំថាចំពោះរឿងនៅក្នុងទំនាក់ទំនងស្នេហារបស់អ្នកឬរឿងលំអិតផ្ទាល់ខ្លួនមួយអ្នកគួរកុំបើកចំហឲ្យអស់ពេកអីក៏ព្រោះតែវានឹងអាចជាឥទ្ធិពលមិនល្អណាមួយឡើយសម្រាប់លោកអ្នកនៅថ្ងៃខាងមុខនោះ